ការពីម្សិលមិញគឺយើងនិយាយគ្នាពាក់ព័ន្ធជាមួយនឹង subject pronoun ហើយគឺជាសព្វនាមនៅខាង subject សព្វនាមនៅខាងប្រធានអញ្ចឹងឥឡូវយើងមករំលឹកឡើងវិញបន្តិចចុះបើសិនអ្នកនរអត់បានមើលគឺជាអ្នកធ្វើសកម្មភាពនៅក្នុងប្រយោគហើយក៏ជាអ្នកដែលមកឈរនៅកន្លែងប្រធានដែរ subject pronoun ហ្នឹងហ៎អូខេអញ្ចឹង subject pronoun យើងនិយាយគ្នាម្សិលមិញវាមាន I you we they he she it ថ្ងៃនេះដែរគឺយើងនឹងយក4 subject pronoun មកនិយាយគ្នាឲ្យស៊ីជម្រៅហ្មងគឺយើងយក I you we ហើយនិង they អញ្ចឹង I បូកប្រែជាខ្មែរមកថាខ្ញុំ you បូកប្រែមកថាអ្នក we ពួកយើង they ពួកគេអញ្ចឹងបើសិនជាយើងប្រើប្រាស់ជាមួយនឹង verb to be នៅក្នុង present tense I ប្រើជាមួយនឹង am you we they ប្រើជាមួយនឹង are បើសិនជាអ្នកទាំងអស់គ្នាប្រើជាមួយនឹង past ខ្ញុំអត់បានសរសេរលើនេះទេប៉ុន្តែខ្ញុំនិយាយហ្មងទៅ I ប្រើជាមួយនឹង was you we they ប្រើជាមួយនឹង were អ្នកនរអាចមើលឧទាហរណ៍នេះបាន I am a singer you are amazing we are from Cambodia they are noisy បើសិនជាអ្នកនរប្រើជាមួយនឹង auxiliary verbs អញ្ចឹង subject ទាំង4ហ្នឹងគឺប្រើជាមួយនឹង auxiliary verb ដូចគ្នាទេបើសិនជាអ្នកនរប្រើជាមួយនឹង auxiliary verb do គឺយើងប្រើវា did បើក្នុងអតីតកាល do នៅក្នុងពេលបច្ចុប្បន្នកាល will do នៅក្នុងពេល future បើសិនជាអ្នកនរប្រើជាមួយនឹង have past គឺយើងប្រើជាមួយនឹង had present ប្រើជាមួយនឹង have future ប្រើជាមួយនឹង will have អញ្ចឹងទាំង4ប្រធានហ្នឹងគឺប្រើដូចគ្នាទាំងអស់អតីតកាលប្រើ did present ប្រើ do future ប្រើ will do alright អ្នកនរអាចមើលឧទាហរណ៍នេះបាន I will do the homework you will do the homework we will do the homework they will do the homework ឃើញដូចគ្នាទាំងអស់ហេទោះបីញ៉ែឯងដូរប្រធានហ្នឹងតែដាក់ប្រធានមួយណាក្នុងចំណោមប្រធានទាំង4ហ្នឹងគឺអាហ្នឹងនៅតំណែងទាំងអស់ទី2ក៏ដូចគ្នាដែរ you did amazing I did amazing we did amazing they did amazing ចឹងអ្នកនរគ្នាថ្ងៃស្អែកគឺយើងនិយាយគ្នាពាក់ព័ន្ធជាមួយនឹង he she it ហើយកុំភ្លេច follow ម្នាក់ផងអរគុណច្រើនបាយ